តើបងស្រឡាញ់អូនទេបទនេះគឺជាបទដែលល្បីមែនតែនដែលច្រៀងដោយកញ្ញាផុងម៉ៃស៊ីនិយាយទៅខ្ញុំមិនដឹងថាខ្ញុំអានឈ្មោះគាត់ត្រូវអីខុសទេបងប្អូនទាំងអស់គ្នាប៉ុន្តែបទចម្រៀងមួយនេះធ្វើឲ្យផ្ទះលេខ2មានអារម្មណ៍ថាវាឆាបឈួលវាខឹងមែនតែនដែលកញ្ញាគាត់បាន clarify ហើយថាបទនេះគឺគាត់យកអរិយធម៌តាមប្រទេសកម្ពុជាវប្បធម៌អរិយធម៌អីហ្នឹងគឺតាមកម្ពុជាទាំងអស់ហើយអ្វីដែលសំខាន់មួយទៀតក៏គាត់បាននិយាយដែរថាបទចម្រៀងនេះគាត់ inspire by ដោយលោកតាស៊ុនស៊ីសមុទ្រអីអញ្ចឹងណាហើយបទនេះគឺក៏ក៏គេមានដាក់ពាក្យថាតើបងស្រឡាញ់អូនទេ នៅក្នុង lyric របស់គេដែរនិយាយទៅគឺថាខ្ញុំពិតជាសរសើរគាត់មែនតើដោយសារតែគាត់មានការច្នៃប្រឌិតខ្ពស់ហើយក្រៅពីនឹងទៀតគឺគាត់បានធ្វើឲ្យកម្ពុជាជាច្រើនងាកទៅមើលគាត់នេះជាភាពឆ្លាតវៃរបស់គាត់មួយបងប្អូនទាំងអស់គ្នាOK អញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចូលចិត្ត content បែបអញ្ចឹងអញ្ចឹងទៀតអាច comment នៅខាងក្រោមបាន bye bye.